បាយើងចេះស្អែមមើលតែចឹងខ្សែលៀនអូអាលេខអាលេខ8នោះភ័យអូភ័យធ្វើឲ្យត្រូវបាល់គេទេអានោះភ័យអាលេខ8យើងហើយគ្រូមកហើយរ៉ាត់អើយរ៉ាត់អត់ធ្វើអាប៊ីទេទីប្រកួតមួយទីឯងវាអត់ទាន់ចេះគប់បាទស្រាប់ហ្មងថ្ងៃប្រកបវារៀនគប់ឃើញអត mình bắt chỗ xì nà liền ăn mơ xa bà kìa bà kìa lần lên màn bay bà mình xin à nà prap đi phò dạo chân xài you
ចិនខ្សែតិចតិចនេះឈ្នះកងមកសិចទី1